រទេសជប៉ុនបានរាយការណ៍ពីការទូឡើងនៃជំងឺផ្ដាសាយបាក់សាច់ជាលើកដំបូងក្នុងរដូវនេះដោយសម្លាប់សត្វមាន់ចំនួន 143,000 ក្បាលក្រសួងកសិកម្មជប៉ុនបាននិយាយកាលពីថ្ងៃពុធទី10ខែវិច្ឆិកាថាប្រទេសជប៉ុនបានរកឃើញការទូឡើងនៃជំងឺផ្ដាសាយបាក់សាច់ជាលើកដំបូងរបស់ខ្លួនសម្រាប់រដូវរងាឆ្នាំ2021ជាមួយនឹងការបញ្ជាក់ពីករណីនៃជំងឺគ្រុនផ្ដាសាយបាក់សាច់ដែលបង្កជំងឺខ្លាំងនៅកសិដ្ឋានបាក់សុបាក់សាច់នៅភូមិអេសាននៃប្រទេសប្រពន្ធដដែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍នៅលើគេហទំព័ររបស់ខ្លួនថាសត្វមាន់ពងប្រហែលជា 143,000 ក្បាលកំពុងត្រូវបានសម្លាប់នៅកសិដ្ឋានក្នុងទីក្រុងជូកូតេក្នុងខេត្តអាគីតាដែលបានថែមថាតំបន់ហាមឃាត់រហូតដល់ទៅ10គីឡូម៉ែត្រពីទីតាំងដែលបានរកឃើញប្រពន្ធដដែលបាននិយាយថាប្រទេសជប៉ុនបានផ្អាកការនាំចិញ្ចឹមមាន់និងសត្វជាបណ្ដោះអាសន្នពីគ្រប់តំបន់បន្ទាប់ពីការទូឡើងនៃជំងឺមួយនេះប្រពន្ធដដែលបាននិយាយថាក្រោមស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសជប៉ុនជាមិនជឿថាជំងឺគ្រុនផ្ដាសាយបាក់សាច់អាចឆ្លងមកមនុស្សតាមរយៈការប្រើប្រាស់សាច់ពន់ឬក៏សត្វនោះទេប៉ុន្តែការកើនឡើងនៃចំនួនមនុស្សនៅក្នុងប្រទេសចិនដែលឆ្លងជំងឺគ្រុនផ្ដាសាយបាក់សាច់នៅក្នុងឆ្នាំនេះកំពុងតែក្លាយជាក្តីបារម្ភនៅក្នុងចំណោមអ្នកជំនាញខាងរោគរាតត្បាតជាពិសេសនៅពេលដែលពិភពលោកបានទូស្រាប់បន្តិចម្ដងពីជំងឺរាតត្បាត COVID-19ថ្មីៗនេះប្រទេសចិនបានរាយការណ៍ពីករណីនៃការឆ្លងមេរោគគ្រុនផ្ដាសាយបាក់សាច់ពីសត្វបុកមនុស្សចំនួន21នាក់ខណៈដែលកាលពីឆ្នាំមុនគឺមានក្រុម10នាក់ខ្ញុំកក់ស្រីនេះអវិអេខ្វៃសំឡេងនៃសេចក្តីពិត